បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានអៀមវណ្ណីមានបទចម្រៀងមួយបទចំណងជើងថាគុណធៈពុផាមហាសន្តោសដែលខ្ញុំនឹងលេងបទនេះផ្ទាល់ផ្ញើជូនទៅដល់ក្រុមយុវជនរបស់យើងនៅខាងខេត្តសៀមរាបដែលបានរៀបចំកម្មវិធីជិះកង់រកមូលនិធិដើម្បីមន្ទីរពេទ្យគុណធៈពុផានេះឆ្នាំកន្លងទៅខ្ញុំបានចូលរួមនឹងនិពន្ធបទនេះឡើងតំណាងឲ្យកម្មវិធីជិះកង់រកមូលនិធិជួយមន្ទីរពេទ្យគុណធៈពុផានេះឥឡូវក្នុងឆ្នាំនេះខ្ញុំអត់បានចូលរួមនៅសារកម្មវិធីប្រពឡើងនៅថ្ងៃទី8ខែ5នេះហើយពេលនេះខ្ញុំកំពុងតែជាប់បេសកកម្មសម្ដែងនៅខាងប្រទេសបារាំងដូច្នេះហើយទើបអត់បានទៅចូលរួមក្នុងកម្មវិធីទេក៏សូមផ្ញើបទចម្រៀងនេះជូនដល់អ្នកចូលរួមក្នុងកម្មវិធីនេះទាំងអស់ផងដែរហើយក៏សូមអរគុណទៅដល់ក្រុមយុវជនយើងទាំងអស់ដែលដុតដៃដុតជើងខំប្រឹងប្រែងធ្វើកិច្ចការងារដើម្បីសង្គមហើយគឺជាការងារមួយដែលពួកយើងគ្រប់គ្នាសុទ្ធតែអាចធ្វើបានអស់គ្នាអញ្ចឹងហើយក៏សូមអរគុណនៅទឹកចិត្តក្នុងការជួយរំលែកទុក្ខលំបាករបស់សង្គមយើងហើយខ្ញុំក៏សូមអរគុណមែនទែនហើយរីករាយជាមួយខ្ញុំបាននៅបទចម្រៀងនេះដូចតទៅបាននិតកុមារត្រូវការសង្គ្រោះនៅតូចមិនដឹងអីសោះរងគ្រោះព្រោះតែជំងឺអើកូនទុំទាំងទុំរំបានធំដឹងលឺជុំភ្លៀងបោកបងរង្គើក្តៅឈឺញ័រញាក់កាយាតែបានគុណបុណ្យគុណធៈបុផាទុំពាំងបានរួចសងខាអនាគតលែងរងាឃើញអ្នកបានសុខពួកយើងក៏ធូរចិន្តាអរគុណគុណធៈបុផាយើងពិតត្រូវការអ្នកណាស់សង្ឃឹមមួមុតអនាគតមានវត្តមានគុណធៈបុផាអង្វាញសូមកុំបាត់បងក្តោផ្លាស់មានតែអ្នកមួយសូមជួយថែឲ្យល្អល្អះគេត្រូវការអ្នកច្រើនណាស់សូមនៅជាទីសុខសាន្តធៈបុផាមហាសន្តោសគង់មកគ្រប់តាមបានរស់ឈ្មោះអ្នករុនគឺគ្រប់ឋានពួកយើងបដិញ្ញាចូលរួមជួយអ្នកឲ្យស្រានសូមគុណធៈបុផាបានគង់វង្សយូរអង្វែងបាទសូមអរគុណ